ាពេលបច្ចុប្បន្នសង្កេតឃើញថាហាងឆេននេះនៅលើពិភពលោកមានការហក់ឡើងជាគំហុកក្នុងនោះរួមទាំងនៅក្នុងប្រទេសកម្ពុជាយើងដែរដែលអាចនិយាយថាបងប្អូនដែលចូលចិត្តទិញមាសទុកពេលចុះថោកហើយយកមកលក់វិញក្នុងអំឡុងពេលនេះគឺថាមានការចំណេញជាខ្លាំងដោយសារតែហាងឆេងមាសក្នុងកំឡុងពេលនេះគឺហក់ឡើងដែលស្ទើរមិនគួរឲ្យជឿយ៉ាងណាមិញជុំវិញតម្លៃហាងឆេងមាសឡើងថ្លៃនេះដែរមុនតែគាត់បានទិញមាសទុកពេលចុះថោកហើយពេលយកមាសទៅលក់កំឡុងពេលឡើងថ្លៃប៉ុន្តែផ្ទុយទៅវិញនៅតែលក់បានក្នុងតម្លៃថោកដដែលនោះត្រូវបានបរិះម្នាក់ដែលមើលទៅទំនងជាអ្នកលក់មាសពេជ្រគ្រឿងអលង្ការបានចែករំលែកបទពិសោធន៍និងចំណេះដឹងខ្លះៗឲ្យពលរដ្ឋបានដឹងផងដែរជាក់ស្ដែងបរិះរូបនោះបានរៀបរាប់យ៉ាងដូចនេះថាទីតាំងលក់មាសខ្លះគឺมันបានសរសេរឬបិទបញ្ជាក់ហាងឆេងមាសជាប្រចាំឲ្យអតិថិជនបានដឹងនោះទេពលគឺហាងឆេងស្ថិតនៅលើបបោមាត់របស់អ្នកលក់ខ្លួនឯងបើទោះបីជាលោកអ្នកទិញមាសទុករយៈពេល20ឆ្នាំឬ50ឆ្នាំទៀតក៏នៅតែខាតដែរពលរដ្ឋទាំងអស់ត្រូវតែរកទីតាំងហាងឆេងមាសពេជ្រណាដែលមានគេដាក់តម្លៃហាងឆេងមាសនៅខាងមុខហាងរបស់គេទើបដឹងថាបានចំណេញឬមួយយ៉ាងណានោះបរិះរុកនោះបានបន្តទៀតថាមិនត្រឹមតែប៉ុណ្ណោះទីតាំងហាងឆេងមាសខ្លះនៅពេលដែលអ្នកទិញទៅដល់ភ្លាមបែរជាសួរអ្នកទិញថាតើមកទិញឬមកលក់បើអ្នកទិញថាមកលក់ក៏ស្រាប់តែឆ្លើយវិញភ្លាមថាមាសថ្ងៃនេះចុះថោកខ្លាំងណាស់តែបើអ្នកទិញថាមកទិញវិញអ្នកលក់បែរជាឆ្លើយតបវិញថាមាសឡើងថ្លៃខ្លាំងណាស់ខណៈអ្នកទិញសួរនាំតម្លៃក្នុងថ្ងៃតែមួយសោះនឹងអ្នកលក់បោកមាសមកចំនួនតបបងប្អូនទូសៀវវិទ្យាដែលចែកលេខទៀតដឹងធ្វើមិនបានទិញមាសទៅចំណេញហើយហេតុអីទិញមាសនៅពេលមាសចុះថោកហើយពេលមកលក់ចំពេលមាសឡើងថ្លៃហើយនៅតែលក់អត់ចំណេញទេនៅតែខាតរហូតតោះមកថាទៅរបស់គ្នាជួយចែកលេខជួយចំណេញតាមរបស់គ្នាខ្ញុំបញ្ជាក់ជូនហាងខ្លះគេអត់ដាក់ហាងឆេងឲ្យយើងមើលអញ្ចឹងទេមានន័យថាហាងឆេងស្ថិតនៅលើបបេវត្តអ្នកលក់ទោះយើងចង់ទិញ10ឆ្នាំ50ឆ្នាំទៀតក៏អត់ចំណេញដែរបងត្រូវរើសហាងមាសណាដែលគេដាក់ហាងឆេងឲ្យមើលបែបហ្នឹងបើថាលក់ចេញ256ទិញចូល251អញ្ចឹងក្រោម5រៀលអញ្ចឹងអានឹងគឺអូខេចំណេញហើយប៉ុន្តែហាងខ្លះល្បិចតែលក់ខ្លះពេលដែលយើងទៅដល់ហាងហ្នឹងយើងសួរថាបងឯណាហាងឆេងមានបានដែរស្រាប់តែអ្នកលក់បន្តវិញទៀតអូនអាចបន្តិចឬក៏មកលក់ស្រាប់តែយើងថាយើងអត់ទិញថ្ងៃតែមួយគេថាមានឯហ្នឹងឡើងខ្លាំងបើយើងថាលក់មានឯហ្នឹងចុះថោកទេដោយសារអីហាងឆេងវាថឹកនៅលើបបេមកអ្នកលក់ទៀតវាអត់មានធៀបជាស្ដែងទៅឲ្យអាតិចត្រូវជុំអញ្ចឹងទោះជាអាតិចត្រូវជុំនោះខំទិញមាសនឹង50ឆ្នាំទៅចាប់លក់ក៏វាអត់ចំណេញដែរអញ្ចឹងហាងខុសខុសបែបហ្នឹងនៅក្នុងសង្គមយើងមានអត់ច្រើនទេមានតិចតួចបំផុតមានត្រឹមប្រហែលជាតិតួចទេបងប្រុងប្រយ័ត្នទាំងអស់គ្នាទៅទោះជាយ៉ាងណាក៏ដោយបរិះរុញនោះបានបញ្ជាក់ទៀតថាបច្ចុប្បន្នហាងមាសដែលតម្លៃស្ថិតនៅលើបបោមាត់អ្នកលក់នោះគឺមានតិចតួចតែប៉ុណ្ណោះប៉ុន្តែយ៉ាងណាក៏ដោយនេះគឺជាការចែករំលែកនៅបទពិសោធន៍និងចំណេះដឹងដល់ពលរដ្ឋ